សូមស្វាគមន៍មកកាន់ YouTube Channel របស់ Vesna ថ្ងៃនេះខ្ញុំសូមយកកំណាប់មកគ្នាមកធ្វើការបញ្យល់គឺកុំជិះចង្អេរលើខ្លួនឯងក្បាលទូលកញ្ច្រែងកុំក្អេងក្អាងកុំដេកទទូលចាំសំឡាងកុំអាងព្រះប្រុសត្រូវតែប្រឹងតាមរយៈកំណាប់លើនេះដើម្បីដឹងខ្លឹមសារយ៉ាងណានោះសូមរងចាំតាមដាននៃការបញ្យល់របស់ខ្ញុំបាទតទៅតាមរយៈកំណាព្យវគ្គនេះយើងឃើញថាមាន4ឃ្លាបាទឃ្លាទី1កុំជិះចង្អេរលើខ្លួនឯងឃ្លាទី2ក្បាលទូលកញ្ច្រែងកុំក្អេងក្អាងត្រង់ឃ្លាទី1ទី2នេះបុព្វបុរសខ្មែរយើងចង់ទូន្មានថាក្នុងនាមជាមនុស្សមិនគួរលើកដំកើងខ្លួនឯងឬក៏មានចរិតក្អេងក្អាងមានអំនួតហួសហេតុពេកនោះឡើយព្រោះថានៅក្នុងលោកនេះមិនមែនមានតែយើងទេដែលចេះអ្នកដទៃក៏អាចចេះឬមានចំណេះលើសយើងទៅទៀតប៉ុន្តែពួកគេមិនបញ្ចេញអញ្ចឹងដើម្បីកុំឲ្យខ្មាស់គេគួរតែចេះដាក់ខ្លួនបាទចំណែកឯឃ្លាទី3និងទី4ឃ្លាទី3គឺកុំដេកទទូចាំសំឡាងកុំអាងព្រះប្រុសត្រូវតែប្រឹងបាទត្រង់ឃ្លាទី3ទី4នេះចង់ណែនាំថាក្នុងនាមជាមនុស្សត្រូវប្រឹងប្រែងធ្វើការងារមិនត្រូវប្អីផ្ដួតាមព្រំលិខិតឬចាំព្រះសម្ដាងឬក៏ចាំលុយរត់មករកនោះទេគ្មាននរណាមួយជួយយើងទេបើសិនជាយើងមិនចេះជួយខ្លួនឯងចង់ឲ្យព្រះជួយតើតើជួយខ្លួនឯងជាមុនសិនបាទអញ្ចឹងតាមរយៈការបញ្យល់នេះយើងឃើញថាកំណាព្យទាំង4ឃ្លានេះគឺពិតជាមានការអប់រំយ៉ាងល្អចំពោះមនុស្សទូទៅអញ្ចឹងតកតងជាមួយនឹងចំណល់ឬបញ្ហាផ្សេងៗបងប្អូនសិស្សានុសិស្សឬក៏ប្រិយមិត្តអ្នកតាមដានតាមបណ្ដាញ YouTube របស់មានចំណល់ឬបញ្ហាត្រង់ណានោះអាចចូលមក comment ឬក៏ share នៅខាងក្រោមវីដេអូនេះបានជាចុងក្រោយនេះសូមជូនពរឲ្យអ្នកទាំងអស់គ្នាមានសុខភាពល្អនិងប្រឡងជាប់ទាំងអស់គ្នាហើយយើងនឹងជួបគ្នានៅឱកាសក្រោយទៀតបាទសូមជម្រាបលា